ចុះអេសនេះអស់កាត់អេសនោះកាត់អីបងណែអេសរមឿសនេះវាមិនប៉ះពាល់អាថ្នាំនោះទេវាជាប៉ះម្ដងនេះវាមិនដឹងដែរនោះតាប់ដងវារមឿសហ្នឹងវាបាញ់រួចទៅបានទីទីចុះដែរយើងទៅទិញថ្នាំអ្នកលក់ថ្នាំឲ្យបានណែនាំអីទេណែនាំគេណែនាំបានវាណែនាំក៏យើងវាបានក្រុមដៃបានអីទៅគេណែនាំហើយតែយើងខ្ជិលផងយើងខ្ជិលតំគ្នានឹងខ្ជិលផងម្យ៉ាងទៀតក៏ប្រញាប់បាញ់រុចតាងារទៅក៏បាត់ពាក្យមិនហើយអានេះទៅមើលហើយទៅបានមានទឹកខ្លួនតបទៅណាបាញ់អាធុងរបស់ខ្លួនចោលមកធុងមិញដាក់បានប៉ុន្មានលីត្រមកធុងមិញ2លីត្រពេលលីត្រចោលមកបាញ់មកត្រឡងមហេតាបាញ់អស់ប៉ុន្មានធុងទៅអត់ហើយជាត្រូវណាស់ហើយ210នេះនោះតានេះឯងចោល210ធុងចោលមានតែរត់ចាក់ទឹក210ដងបាទត្រូវអារឿងទឹកត្រូវ210ដងឃើញក៏យើងឈោនោះមកបនទៅណាចោលចោលសូឡានោះបានពីណាសូឡាឡាខ្ចីគេយកមកដាក់អ ó តំណើបដែរចុះដាក់ធ្វើអីទៅឡាដាក់សម្រាប់បូមទឹកស្រោចដំណាំបន្តិចបន្តួចពេលយើងហត់យើងដងវាមិនបានណាយើងបូមវាទៅនោះឥឡូវនេះវាមិនមានអីទេវាមិនមានកលិកម៉ាស៊ីនក្នុងវាមិនមាននឹងភ្លើងឲ្យនឹងរត់មកដល់ទេអាចោបថាផ្ទះក្របលេះក៏ផឹកសាទឹកលីយ៉ងឯណាលីយ៉ងអស់បឋមឲ្យទេលីយ៉ងថ្លៃណាស់ណាច្រកច្រកដបច្រកទឹកយើងធម្មតាទៅច្រកយកមកដាក់ដាក់សម្បករបស់គេទៅចុះតំណងចាប់ទឹកសាក់បែកញើសបែកអីណាដូចទឹកកកអអូផ្លាសេគឺស្នោះគឺអោយមកដបមកចុះអាគុយពីរនេះសំលុយប៉ុន្មានខែបន្តិចបានអូអាគុយនេះដល់រើសពេញតែផ្លោនោះលើជាងម៉ូតូគឺអោយណាអាគុយនេះអេវាមិនដែរជាងម៉ូតូឯណាអោយដល់គឺដូរអាចាស់ចាស់ទៅក៏យកមកគ្រឿងប្រើប្រាស់ទៅទូចុះបន្តទឹកអីទៅណាបន្តទឹកអូនិយាយរឿងបន្តទឹកយ៉ាប់តែហើយពេញតែដបគីឡូម៉ែត្រ